រៀងដែរពីពណ៌នានាអំពីដំណើរនៃការស្វែងរកពន្លឺពេញដែលស្ថិតនៅក្នុងពិភពនឹងជាកន្លែងវិញ្ញាណអាក្រក់រីករាលដាលការមើលឃើញវិញ្ញាណដោយប្រសាទនៃរីម្នាក់ត្រូវបានធ្លាក់ចូលទៅក្នុងជោគវាសនាជាមួយនឹងពាក្យសន្យា25ឆ្នាំដែលបានចងចាំទៅដោយស្នេហារ៉ូមែនទិកតើរឿងរ៉ាវនៃពាក្យសន្យា25ឆ្នាំនោះគឺជាអ្វីទទួលសិទ្ធិបណ្ដឹងមុខដោយស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ8រឿងអ៊ូខុងមានផ្សាយជូនទស្សនិកជនចាប់ពីថ្ងៃអង្គារទី25ខែកុម្ភៈឆ្នាំ2020វេលាម៉ោង11ថ្ងៃត្រង់និងម៉ោង5ល្ងាចរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅលើកញ្ចក់ទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8 HD តែមួយគត់